ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងអញ្ញាធរស្រុកបរិបោចុះរុះរើបាយចិញ្ចឹមត្រីរបស់ពលរដ្ឋវៀតណាមចំនួន27ក្រមការងារចម្រុះស្រុកបរិបោនៅព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2021បានចុះរុះរើដំបូលបាយចិញ្ចឹមត្រីរបស់ប្រជាជនវៀតណាមចំនួន27បាយនៅក្នុងភូមិឆ្នុកទ្រូឃុំឆ្នុកទ្រូស្រុកបរិបោបន្ទាប់ពីពួកគេបានលួចធ្វើជញ្ជាំងនិងដំបូលបាយចិញ្ចឹមត្រីឡើងវិញក្រោយបាទពីផែនការបំលាស់ទីផ្ទះបណ្ដែតទឹកបានបញ្ចប់នៅក្នុងឆ្នាំ2020លោកផលសភាពអភិបាលរងស្រុកបរិបោបានដឹកនាំកងកម្លាំងក្រមការងារបាទចម្រុះខាងលើនេះនៅព្រឹកថ្ងៃទី22ខែមិថុនានេះបាននិយាយឲ្យដឹងថាដោយអនុវត្តតាមផែនការ5ឆ្នាំរបស់បាទគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តកំពង់ឆ្នាំងនៅព្រឹកមិញនេះក្រមការងារបាទចម្រុះស្រុកបរិបោបានសហការគ្នាចុះដឹកនាំឲ្យម្ចាស់បែបាទដោយផ្ទាល់រុះរើនឹងបាទរុះរើជញ្ជាំងនឹងដំបូលបែចំនួន27បែឲ្យអស់ឡើងវិញដែលពួកគេបានលួចធ្វើដំបូលនឹងជញ្ជាំងឡើងវិញប្រមាណខែថ្មីថ្មីនេះដែលឡើងនៅថ្ងៃទី22ឆ្នាំ2021នេះបាទ22នេះតែម្ដងប្រិមិត្តបាទ22ខែមិថុនាឆ្នាំ2021នេះជញ្ជាំងនឹងដំបូលបែប្រមាណ 70% នឹងត្រូវបានរុះរើអស់និងនៅសល់ 30% ទៀតបន្តរុះរើឲ្យអស់ត្រឹមថ្ងៃស្អែកឬថ្ងៃបន្ទាប់លោកសាំងគឹមសុនមេឃុំឆ្នុកទ្រូក៏បានឲ្យដឹងដែរថាឃុំឆ្នុកទ្រូមាន3ភូមិនិងមានប្រជាពលរដ្ឋសរុបចំនួនបាទ 2,169 គ្រួសារក្នុងនោះក៏មានជនជាតិវៀតណាមបាទចំនួន780គ្រួសារផងដែរផ្ទះប្រជាពលរដ្ឋសរុបចំនួន1152ខ្នងផ្ទះតែភាគច្រើនជាផ្ទះបណ្ដែតទឹកបាទបណ្ដែតលើទឹកជាមួយគ្រាអនុដែរបែក៏មានចិញ្ចឹមត្រីជាងបាទ100បែផងដែរក្នុងនោះបែចិញ្ចឹមត្រីនៅក្នុងភូមិបាទឆ្នុកទ្រូសរុបមានចំនួន59បែដែលភាគច្រើនជារបស់ជនជាតិវៀតណាមលោកមេឃុំឆ្នុកទ្រូបានបញ្ជាក់ថារយៈពេល3ទៅ4ខែនេះដោយសារតែជំងឺ COVID-19 ឆ្លងចូលសហគមន៍អាញាធរឃុំមិនសូវបានចុះពិនិត្យតាមដងទន្លេនោះទេជាហេតុធ្វើឲ្យជនជាតិវៀតណាមបានលួចធ្វើដំបូលនិងជញ្ជាំងបែចំនួន27ឡើងវិញនៅក្នុងទឹកដីភូមិឆ្នុកទ្រូចំណែកប្រជាពលរដ្ឋខ្មែរបាននាំគ្នាចិញ្ចឹមត្រីនៅតាមស្រះលើគោកអស់ហើយដូច្នេះពេលនេះក្រុមការងារចម្រុះរបស់ស្រុកបានចុះមកដឹកនាំឲ្យម្ចាស់បែរុះរើចិញ្ចាំងនិងដំបូលបែចិញ្ចឹមត្រីឲ្យអស់ឡើងវិញដោយមិនអនុញ្ញាតឲ្យបែចិញ្ចឹមត្រីមានចិញ្ចាំងនិងដំបូលនោះឡើយព្រោះថាបើបែចិញ្ចឹមត្រីមានចិញ្ចាំងនិងដំបូលពិតជាមានមនុស្សស្នាក់នៅបាទច្រើនហើយពិតជាមានបង្គន់បត់ជើងចូលក្នុងទឹកទន្លេទៀតដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិស្ថានបាទទឹកទន្លេបាទមកលួចធ្វើទៀតប្រិយមិត្តបាទបើសិនជាអាចចាប់ដាក់គុកតែម្ដងបានរៀងអានឹងនិយាយការពិតណានៅខាងកំពង់ឆ្នាំងឥឡូវនេះខាងឃុំខាងស្រុកបាទបរិបោនេះគឺបានចុះអនុវត្តវិធានការក្តៅឲ្យរុះរើចេញជាបន្ទាន់បានរុះរើណាពេលទៅធ្វើនឹងអត់មានសុំច្បាប់សុំទម្លាប់ទេចង់ធ្វើស្រាច់ក្បាលវល់តាក់ទងទៅនឹងបញ្ហាហ្នឹងឥឡូវនេះបាទលោកមេឃុំមេភូមិបាទកំឡុងចម្រុះបាទស្រុកឃើញថាបានចុះទៅរុះរើហើយប្រិមិត្តបាទរុះរើហើយបាទជាង20បែបាទជាង20បែតាក់ទងទៅនឹងរឿងរ៉ាវនេះប្រិមិត្តបាទយើងចាំតាមដានបន្តទៀតហើយបងប្អូនចូលរួមខមមិនម្នាក់មួយផងតាក់ទងទៅនឹងរឿងរ៉ាវបាទខាងលើហ្នឹងតាក់ទងទៅនឹងអត្ថបទព័ត៌មាននេះដកស្រង់ចេញពីគេហទំព័រព័ត៌មានកោះសន់បាទកម្ពុជាថ្មីដាលីបាទសូមទោសជាចុងក្រោយ Admin Standard សូមជម្រាបលា